ឯងបងប្អូនដាក់តាដាក់តម្លៃមកលេខអសមកជាលេខមកគឺថានឹងចាប់កឹបហ្មងជួនកាលរីមូយើងចោលបណ្ដោយគ្មានដែរអញ្ចឹងខ្ញុំចង់និយាយប្រាប់ទៅដល់បងប្អូនជាការដាស់តឿនជាការផ្ញើសារចោះទៅដល់អ្នកដែលបាក់ទឹកចិត្តអ្នកដែលមានអារម្មណ៍ដូចខ្ញុំស្ងៀមស្ងោចដឹងថារាល់ថ្ងៃបងប្អូនស្គាល់ពាក្យថាមានសំបុកតែរងាពេលខ្លះអញ្ចឹងគ្រួសារមានប្តីមានកូនមានផ្ទះសម្បែងមានការមុខរបររកស៊ីក៏មានញាតិមិត្តក៏មានហើយមានទាំងអស់ហើយដល់បានយើងនៅទាំងអំព្រាហើយដល់បានយើងនៅសែតហើយដល់បានយើងនៅថាយើងនឹងមនុស្សមិនចេះចាក់ចង់ថាបានលោភលន់ថាបានតែឲ្យតែគេកំពុងសុបាយសុបាយឲ្យគេនិយាយអីប៉ះពាល់អារម្មណ៍បន្តិចគឺមួម៉ៅបណ្ដោយមួម៉ៅមិនមែនមួម៉ៅមួយផ្លែណាមួម៉ៅរហូតហើយខ្ញុំចរិតខ្ញុំមួយតែខ្ញុំឥឡូវហ្នឹងតែខ្ញុំមួម៉ៅបងប្អូនគឺខ្ញុំដេកលក់ទេខ្ញុំមួម៉ៅខ្ញុំគិតរឿងអីមួយគឺខ្ញុំដេកអត់លក់បណ្ដោយគឺថាអង្គុយធ្វើមិនក្ដៅគាត់ក៏នៅតែដេកលក់ដែរស្មុកស្មាញយកហ្មងរាប់លេខលេបថ្នាំងុយដេកអីអីក៏អត់ដែរចាសម្រាប់បងប្អូនយើងដែលជាមនុស្សស្រីក្ដៅមនុស្សប្រុសក្ដៅអាយុច្រើនដូចពួកខ្ញុំគឺដឹងតែ 100% បើមនុស្សប្រុសគេចេះកាត់សាញខ្លះជាងទៅបើយើងជាស្រីប្រហែលបន្តិចចាប្រហែលបន្តិចអញ្ចឹងខ្ញុំចង់និយាយដល់បងប្អូនជាការលើកទឹកចិត្តមានដៃកំតុកចោលទៅដាំដំណាំទៅចាដើម្បីជួយឲ្យយើងនឹងកាន់តែមានភាពល្អប្រសើរចំពោះខួរក្បាលយើងឆ្លៀតហាត់ប្រាណបានខ្លះក្នុងមួយអាទិត្យទៅបីអត់បានរងថ្ងៃប៉ុន្តែយើងអាចបាន3ថ្ងៃឬមក2ថ្ងៃទៅចាដើម្បីឲ្យរាងកាយរបស់យើងនឹងវាបានដឹងណាចានៅពេលដែលនៅពេលដែលរាងកាយយើងទទួលដឹងលឺណាទទួលដឹងលឺថាអូយើងបានធ្វើនេះធ្វើនោះជាងទៅឲ្យវារត់ទៅសពសរសៃពួកអីរាងកាយរបស់យើងវាត្រូវពឹងផ្អែកលើខួរក្បាលយើងទាំងស្រុងបើខួរក្បាលយើងអត់បញ្ជាទៅទេគឺពិបាកណាស់បែដុំនៅតែលោតប៉ុន្តែខួរក្បាលអត់បញ្ជាខួរក្បាលងាប់ក៏យើងតរួយដែរចាក៏យើងស្មុកស្មាញដែរចង់ឲ្យវា fresh បងប្អូនមានដីទៅដាំដំណាំទៅចាពេលដែលបងប្អូនមានដីទៅដាំដំណាំបងប្អូនមានបញ្ហាក្នុងចិត្តកុំលាក់ទុកខ្លួនឯងត្រូវនិយាយបញ្ចេញដូចខ្ញុំអញ្ចឹងខ្ញុំអត់មានញាតិមិត្តដើម្បីនិយាយប្រាប់តែយ៉ាងហោចណាស់ក៏ខ្ញុំនិយាយប្រាប់បងប្អូននៅក្នុង Facebook ទៅជាបទពិសោធន៍ផងជាការចែកចម្លែកដោយបងនាងគីអ្នកគាត់បញ្យលខ្ញុំគាត់និយាយខមមិនលេងមួយខ្ញុំបងតាក់និយាយលេងមួយខ្ញុំអីចឹងមកមានអារម្មណ៍ថាធូយើងបាននិយាយអីដែលជាការចង់និយាយរបស់យើងទៅនិយាយប្រាប់ដល់បងប្អូនមិត្តភ័ក្តិយើងនៅក្នុងបណ្ដាញសង្គមវាគ្រាន់បើជាជាងយើងហ្នឹងទៅដើរនិយាយតាមគេពីមួយទៅមួយដល់អត់ដឹងមូលដ្ឋានច្បាស់លាស់និយាយលៀបពណ៌គេពីនេះពីនោះទៅតាមគេតាមឯងដែរចង់និយាយចឹងពេលខ្ញុំបានទៅបាសិតចាំចូលទៅលេងសួនអកង្វល់បងម្ដងមកលេងបងស្វាគមន៍ចនិចបងស្វាគមន៍ចនិចអូនមកលេងមកពើមកលេងមកឥឡូវនេះវាមានតំណាំតដោចអីគ្រាន់បានមើលខ្លះហើយព្រោះអីជាធម្មតាបងដូចថាដាំតិចតិចចឹងដល់សារវាទឹមដាំដល់ចឹងអាតំណាំរបស់យើងហ្នឹងអាខ្លះធំតិចតួចវាចាប់ដើមលូតតិចតិចតិចតែវាបើនិយាយពីថាខៀវបៃតងស្រស់វិញវារៀងស្រស់បន្តិចហើយវាលែងលកកលកាំងអីតិចហើយចឹងណានោះហើយហើយដល់ចឹងទៅបានបងថាឥឡូវនៅពេលដែលយើងមានបញ្ហាស្មុគស្មាញទៅយើងរអ្នកចែកហើយបើអត់មានអ្នកចែកទេមើលឡាយបងមើលឡាយខ្ញុំបងប្អូនមើលឡាយខ្ញុំចាបងអើយពេលវិបាកយើងនិយាយប្រាប់គេថាយើងអត់ចេះអត់ទ្រាំដល់អញ្ចឹងបងប្អូនក៏ឡើងហ៊ាននិយាយទៀតអូនឯងអត់អូនឯងអត់អូនឯងត្រូវថាបើកសិតបើកឱកាសខ្លួនឯងនិយាយគេស្ដាប់បណ្ដាយមិនស្ដាប់បណ្ដាយវាមាន10នាក់អញ្ចឹងមានម្នាក់គេស្ដាប់យើង
ប៉ុន្តែប្របាកដែរអូនឥឡូវសម័យឥឡូវអូនសម្លាញ់ចិត្តអាហ្នឹងបងនិយាយតាមត្រង់ឲ្យវាមិនមែនទាំងអស់ហើយណាសម័យឥឡូវ 70% បើយើងមានណាបើយើងមានលុយគេស្ដាប់យើងណាអូនបងនិយាយការពិតបើនិយាយពីថាសួរថាអាហ្នឹងជាស្អីគេឥឡូវជាប្របីនេះអូនឥឡូវជាប្របីនេះបើអើយឥឡូវនឹងជាប្របីនេះមិនមែនជារឿងធម្មតាដោយកាលមុនចេះតែថាឲ្យវាមានមួយចំនួនខ្លះហើយអត់ទេអូនប្របីនេះឥឡូវទៅលៀមទៅលបហើយបើយើងមានលុយមានកាក់ទៅនិយាយទៅគេឆាប់ស្ដាប់យើងតិចព្រោះគេនៅគិតថាយើងនៅមានប្រយោជន៍ចំពោះគេយើងនៅមានលុយឲ្យគេខ្ចីនៅមានបាយគេញ៉ាំមានប្រយោជន៍ឲ្យគេស្ដាប់អញ្ចឹងទៅតែបើសិនជាយើងអត់លុយគឺយើងស្មើនឹងសូន្យពេលខ្លះអ្នកមានលុយខ្លះក៏ជីវិតស្មើនឹងសូន្យដែរព្រោះអត់ចេះរៀបពាក្យញ៉ៃចាទីមួយអត់ចេះរៀបពាក្យញ៉ៃទីពីរទៀតអ្នកដែលស្ដាប់យើងនឹងជួនគេអត់ចូលចិត្តមនុស្សអួតព្រោះតែយើងញ៉ៃទៅពេលខ្លះយើងជាការអួតដែរជាការអួតដែរជាការអួតខ្លះអីខ្លះចឹងទៅចាជាការអួតខ្លះជាការផ្ដល់កម្លាំងចិត្តខ្លះជាការលើកកម្លៃខ្លះអីអីហើយសំអានិស័យយើងពិតប្រាកដរបស់យើងហ្នឹងគឺវាមិនចូលចិត្តលើកសារគេទេហើយក៏មិនចង់ឲ្យគេសរសើរយើងដែរប៉ុន្តែយើងជាធម្មតាយើងចង់និយាយប្រាប់ពីផលលំបាករបស់យើងទៅគេគេស្ដាប់យើងឯណាខ្លះគេលំបាកខ្លួនគេពេកដូចបងនិយាយតាមត្រង់ចែកស្ដាយអូនសម្លាញ់បងពិបាកណាស់ក្នុងចិត្តបងដូចបងរៀបរាប់តាំងពីដើមឡាយអត់ណាអត់បានចូលមើលឡាយខ្ញុំហ្នឹងបងអូនអាចត្រឡប់ទៅមើលឡាយខ្ញុំម្ដងទៀតខ្ញុំពិបាកណាស់ប៉ុន្តែអ្នកដែលមកជួបខ្ញុំបើនិយាយតាមពីរឿងពិបាកខ្ញុំអត់ស្ដាប់ទេខ្ញុំនិយាយការពិតត្រូវតែមានភាពរីករាយហើយបើថាហូបចុកជាមួយខ្ញុំជុំគ្នាមួយខ្ញុំកុំកាន់ទូរស័ព្ទអានោះវាស្មើនឹងមិនដល់តម្លៃឲ្យគ្នាកុំអារបៀបយើងនិយាយវាច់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 យើងខំកលែកមើលមុខហើយស្រាប់តែខ្លួនឯងអង្គុយមើលទូរស័ព្ទខ្ញុំស្អប់បំផុតមិនហ្នឹងចឹងមនុស្សអត់មានណាដល់ចាអ្នកណាដែលអង្គុយជិតខ្ញុំហើយជួបជុំគ្នាហូបចុកជុំគ្នានិយាយលេងហើយកាន់ទូរស័ព្ទខ្ញុំលេងនិយាយរមកខ្ញុំលេងនិយាយរមកបើថាចង់លេងទូរស័ព្ទណាមិនបាច់មកជួបខ្ញុំទេនៅផ្ទះដេកមើលទូរស័ព្ទឲ្យអស់ចិត្តទៅកុំបាច់មកអូយខ្ញុំសែតណាខ្ញុំសែតណាហើយអត់ស្ដាប់យើងនិយាយឯងហើយមើលទូរស័ព្ទចាមើលទូរស័ព្ទហើយដឹងថាយើងនិយាយពីអីទេព្រោះអារម្មណ៍នឹងឡើយមើលទូរស័ព្ទហ៎ពួកអត់ផ្ដល់តម្លៃចាអត់ខ្វល់ពីយើងមនុស្សច្រើនណាឥឡូវហ្នឹងច្រឹកអញ្ចឹងចឹងខ្ញុំប្រាប់បងប្អូនមួយខ្ញុំចង់ប្រាប់បងប្អូនមួយជីវិតខ្ញុំមួយគេរៀបរាប់យល់បន្តិចតើបើបានគេយល់វិញណាគឺស្រួលរស់នៅជាមួយគ្នាមែនតើស្រួលរស់នៅជាមួយគ្នាណាព្រោះខ្ញុំចូលចិត្តឆិនឆៃខ្ញុំចូលចិត្តលើកឡាតកាប់ចោលខ្ញុំអត់ចេះខឹងយូរដូចគេទេខ្ញុំអត់ចេះគុំទៀតជីវិតខ្ញុំមួយខ្ញុំអត់ចេះគុំទេតើបើថាខ្ញុំគុំវិញណាមួយជីវិតរបស់ខ្ញុំខ្ញុំមិនលើកលែងឲ្យទេបើខ្ញុំគុំវិញចាបើខ្ញុំគុំវិញគឺខ្ញុំអត់លើកលែងឲ្យដល់តើបើសិនខ្ញុំលំងំលំងំខ្ញុំលើកលែងឯងចាលំងំលំងំខ្ញុំលើកលែងឯងព្រោះអីមនុស្សយើងដឹងងាប់ថ្ងៃណាចោលគេទេមិនដឹងថ្ងៃណាងាប់ផងដល់ Hello អូនសុខសប្បាយសំដៀងម្ចាស់ស្នេហ៍បូរ៉ាអរគុណបូរ៉ាផាត់មុខដែលបានផាត់ឲ្យម្ដាយថ្ងៃនេះស្អាតខ្លាំងណាស់អាហ្នឹងស្អាតណាស់បងស្រីអរគុណហាយគ្មាវឲ្យក្មួយចាអឺទីតៃតៃចាស់ស្មីន Hello ចាកូននឹងដូចខ្ញុំដែរខ្ញុំទៅបាក់ចិត្តចូលចិត្តមកដីខ្ញុំនៅដែរហ្នឹងហើយបងចាំហើយ
យើងទៅទៅចាយើងទៅទៅពេលណាដែលយើងមានបញ្ហានៅក្នុងខ្លួនយើងយើងទៅទៅរីឡាក់ហើយបើបានដាំនេះដាំនោះទៀតបងពេលយើងទៅអញ្ចឹងណាបងណោះជួបតាអ្នកផ្សារនៅក្នុងភូមិនឹងយកអីមកលក់ឲ្យយើងក៏ជាសុបាយចិត្តដែរត្រៃអេត្រៃអអីគេគេលក់ខ្ចងអើយខ្ចងក្តាមហើយក្តាមអើយនិយាយមែនអារម្មណ៍ដូចថាអូយក្នុងគ្រូក្បាលនោះមានអារម្មណ៍ថាអូយដូចត្រឡប់ទៅខាងត្រឡប់ទៅជីវិតដើមវិញទៅតែអារម្មណ៍សុបាយចាពេលខ្ញុំពិបាកចិត្តខ្ញុំតែងទៅចូលស្ដាប់បងនិយាយវីដេអូដល់បំណុលខ្ញុំមិនទាន់ដោះស្រាយបានដូចបងតែក៏ស្រឡាញ់ប្រធានបទអូយអរគុណច្រើនបើបងនឹងនិយាយបន្តទៀតជាមួយនឹងការដោះបំណុលហ្នឹងមានបទពិសោធន៍បន្តទៀតហើយដោយសារអីដោយសារពីមុននិយាយពីរឿងដោះបំណុលបំណុលដើម្បីឲ្យសងគេរួចប៉ុន្តែយើងក៏នៅតែជាពាក់គេដែរចាយើងនៅជាពាក់គេអញ្ចឹងនៅពេលដែលយើងនៅតែជាពាក់គេអញ្ចឹងយើងនៅតែមានវិបត្តិអញ្ចឹងចង់សួរថាតើយើងត្រូវធ្វើម៉េចឲ្យបានផុតវិបត្តិហ្នឹងចាឲ្យបានផុតវិបត្តិហ្នឹងយើងនឹងរៀបចំអានិយាយអាប្រធានបទហ្នឹងមួយទៀតតើបងអត់ដឹងថាម៉េចទេណាតើដឹងអញ្ចឹងអូយណែក៏ឆ្វេងឆ្វាយអីសម្បើមហ្នឹងនេះអូយប៉ណ្ណជឿឯងសត្វអីណាបងជប់ប៉ិនមកលេងស្វាយរៀងអត់អត់ទេអត់ផងដឹងឯងពៅចាំមើលសិនបងអត់ផងដឹងឯងប្រហែលជាទៅដឹងអូនតែប្រហែលជាទៅក៏មិនបានទៅច្រើនកន្លែងដែរអញ្ចឹងណាទៅបានខ្លះខ្លះអញ្ចឹងណាពៅហ្នឹងហើយឥឡូវនេះសម្រាប់បងប្អូនយើងដែលគាត់ឆ្ងល់ពីខ្ញុំបញ្ហាជីវិតរបស់ខ្ញុំបានស្គាល់ពីខ្ញុំច្រើនហើយព្រោះគាត់កាលពីមុនគាត់ដឹងតែខ្ញុំចេះតែច្រៀងចេះតែរាំឯងឥឡូវនេះខ្ញុំខ្លាចតែជាអ្នកលក់អ្នកលក់ឲ្យត្រូវនិយាយមកឡាយឡាយឲ្យបងប្អូនស្ដាប់ផងហើយក៏ខ្ញុំអាចឡាយបានដែរព្រោះអីខ្ញុំអាចនិយាយបានតែចេះខ្ញុំមានពាក្យជាច្រើនដែលត្រូវនិយាយពីក្នុងចិត្តរបស់ខ្ញុំពេលខ្លះមានអារម្មណ៍ថាចង្អៀតខ្លួនឯងក្នុងបេះដូងខ្លួនឯងវាមិនបានបើកឲ្យគេឃើញឬមកក៏គ្មានអ្នកណាអាចនឹងយល់ពីយើងស្វែងយល់ពីយើងយ៉ាងហោចណាស់ក៏មានបងប្អូននៅក្នុង Facebook បានយល់ពីខ្ញុំខ្លះជួយខមមិនលេង1 2 3 4ដែរចាអញ្ចឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំនៅមានភាពកក់ក្ដៅនៅឡើយចាហើយកុំភ្លេចណាបងប្អូនមកខ្ញុំធ្វើចការទៅធ្វើចការរាល់ថ្ងៃនិយាយទៅខ្ញុំទៅសួនអស់កង្វល់ខ្ញុំរាល់ថ្ងៃចាខ្ញុំទៅតែគ្រាន់តែមុខខ្ញុំនៅតែភ្លឺអាចនិយាយបានថារលើបរលងមិនអោយមានបញ្ហានៅលើផ្ទៃមុខរបស់យើងខ្លាំងហ្នឹងចាតែគ្រាន់តែថាវាមិនស្អាតដូច18ប៉ុន្តែយ៉ាងហោចណាស់ក៏វាអត់មានជាប់អត់មានខ្មៅអត់មានចឹងមកទាំងដុំកកបតិបតាអីប្រហែលតាំងផ្ទាំងតាំងផ្ទាំងគឺអត់ទេបងប្អូនណាចានឹងជាបទពិសោធន៍សម្រាប់ខ្ញុំប្រើមួយឈីខ្ញុំហើយខ្ញុំចង់មានបទពិសោធន៍ជាមួយមួយឈីដែរដោយសារអីបងប្អូនខ្ញុំហ្នឹងតាំងពីលក់មកខ្ញុំមិនដែលចេញថ្ងៃរាត់ចឹងទេចាគឺខ្ញុំនៅតែក្នុងម៉ាស៊ីនត្រជាក់ខ្ញុំនៅតែក្នុងហាងនៅក្នុងផ្ទះចឹងណាចាភិកច្រើនខ្ញុំចេញពីផ្ទះទៅចូលឡានចេញពីឡានចូលហាងចូលចេញពីហាងទៅទៅការគេមិនផ្លែនផ្លែនចឹងទៅប៉ុន្តែឲ្យវារាត់រាល់ថ្ងៃដូចខ្ញុំនៅសួនអស់កំបោរខ្ញុំមិនដែលរាត់ចឹងទេដល់ពេលឥឡូវខ្ញុំរាត់ចឹងដល់ពេលខ្ញុំរាត់ចឹងបងប្អូនធ្វើឲ្យមុខខ្ញុំនៅតែដដែលនៅរក្សាមុខយើងឲ្យបងប្អូនមើលពន្លឺវានៅតែមានដដែលសម្រាប់មុខយើងស្បែកយើងព្រោះយើងក៏ថែវានៅក្នុងកំឡុងពេលនឹងដែរលាបឡេការពារកម្ដៅថ្ងៃយប់ឡងលាបសរ៉ូមព្រឹកឡងចេញបន្ទប់ទឹកមកលាបសរ៉ូមចាលាបចាកុំឲ្យខានឲ្យសោះតែកាលណាយើងខានណាស្មើនឹងយើងបោះមុខយើងចោលចាស្មើនឹងយើងបោះមុខយើងចោលបងប្អូនបើថាទៅមូឈីបានល្អហើយបងប្អូនប្រើផលិតអីផលិតផលអីក៏ប្រើទៅប
ប៉ុន្តែធ្វើម៉េចឲ្យមុខយើងនឹងវាមានជាតិអា cosmetic នឹងនៅលើជាប់ចាជាប់នៅលើមុខយើងឲ្យបានច្រើនហើយកុំភ្លេចលាបមុខឲ្យលាបកផងហើយបើបានធ្លាយដល់ដៃនេះប្រអប់ដៃនេះវាត្រូវថ្ងៃច្រើននេះកនេះហើយនឹងមុខនឹងវាត្រូវថ្ងៃណាប៉ុណ្ណឹងហើយនឹងដៃនេះដូចជើងខ្ញុំពាក់ស្រោមជើងបានដល់ពេលដៃយើងអ្នកខ្លះពាក់ទេដូចខ្ញុំអត់ចេះពាក់ទេអញ្ចឹងហាកដៃវាត្រឹមហ្នឹងមកហ្នឹងគឺវារៀងកបៅចាវាត្រូវថ្ងៃខ្លាំងហើយអកនេះត្រឹមនេះគឺវាត្រូវថ្ងៃខ្លាំងអញ្ចឹងតោះយើងថែវាដែរយើងថែវាត្រឹមនេះដល់មកខ្លួនយើងអាចពាក់ខោជិតអីបានប៉ុន្តែអាកន្លែងនេះគឺយើងលែងវាចោលមកកន្លែងនេះគឺយើងលែងវាចោលមកតែអញ្ចឹងធ្វើឲ្យយើងហ្នឹងវាប៉ះមិនដៅថ្ងៃអាកាំរស្មី UV ហ្នឹងតែអញ្ចឹងធ្វើឲ្យយើងហ្នឹងវាមានបញ្ហាលើមុខយើងអញ្ចឹងដល់ពេលខ្ញុំទៅលើកម្ដៅថ្ងៃហ្នឹងនៅសួនអង្គរហ្នឹង72ខែបងប្អូនថាលើថា72ខែអានឹងយើងលក្ខណៈមួយថាយើងជឿជាក់លើខ្លួនឯងហ្មងបងប្អូនយើងជឿជាក់លើខ្លួនឯងថាយើងផលិតផលយើងល្អមែនចាផលិតផលគឺល្អមែនចាវាអត់មានបញ្ហាអីសោះនៅលើមុខខ្ញុំហ៎បងប្អូនអ្នកខ្លះវិញខ្មៅវែកបាត់ហើយខ្ញុំនិយាយមែនចា Hi sister I love your mom and your dad is been so long I wish them when youWe are still young, you, the, me, but I love your family and I love you too, sister. Ui, bong xâm lãnh, ọc con chân, bong xâm lãnh bệ đồng. ọc con bong xâm lãnh chất, đã bong ban xâm lãnh của sạp ôn. Chị bị xe, nực đo mai, nâng phục, ọc con bong, chun phô bong, xong phép ôn nào, con chân bong. Bong ra, ọc con bong. Hai ôn, xâm lãnh trong thà lùm bạc bần nàក៏កុំប្លុកនឹងផ្ដាច់ទំនាក់ទំនងជាមួយម្ចាស់បំណុលនេះហើយដល់បងអូនស្រឡាញ់បងនឹងរៀនធ្វើតាមបងឲ្យគេឃើញថាយើងខិតខំពិតមែន 100% sister ត្រឹមត្រូវអូនស្រឡាញ់ធ្វើទៅអូនអំពើល្អមិនសាបសូន្យគ្រាន់តែយើងមិនប្លុកគេគ្រាន់តែយើងមិនឌឺដងឲ្យម្ចាស់បំណុលនឹងគឺយើងបានបន់ពេកកៅទៅហើយចាព្រោះអាពេលយើងអត់យើងពិបាកនឹងយើងទៅរកគេគេឲ្យអ្នកខ្លះរកគេគេឲ្យណាអូនគេមែនអញ្ចឹងបើសិនជាបើសិនជាឧទាហរណ៍ថាក្មួយឯងបងឯងបងអូនឯងមានបញ្ហាជាមួយម្ចាស់ម្ដងគេសួរថាគេទុកមុខឲ្យយើងហ៎គេមិនទុកមុខឲ្យយើងទេប្រលុយគេគេឲ្យយើងជិះពាក់ក៏ចងការប្រាក់ក៏ដោយក៏ដោយគេឲ្យយើងជិះពាក់ដែរអញ្ចឹងយើងត្រូវតាគិតថាកតញ្ញូចំពោះគាត់ទៅចោះចង់និយាយអញ្ចឹងគាត់ក៏អ្នកមានគុណយើងដែរចាអរគុណមីងមានរងហៅខ្ញុំហាត់សំផងមីងតៃចាស់មីនឯណាគេចេះវៃតៃចាស់មីនណាគេថននេះស្អាតដូចបងសុស្ដីណាស់អរគុណចាស្អាតដូចបងសុស្ដីណាស់អរគុណច្រើនអូនវាត្រូវសុស្ដីស្អាតដូចបងវាត្រឹមត្រូវជាងមិនត្រូវបងស្អាតដូចសុស្ដីទេព្រោះសុស្ដីកូនទី8ហ៎បងកូនទី1ហ្នឹងសុស្ដីតែ23ហ្នឹងចំណាយបងគេវិញគឺអាយុ40ជាងឯបើតែ5ឡើឡើនេះ Hello Sven up កូននៅណាហ្នឹងស្រឡាញ់បងស្រីណាអរគុណច្រើនបើយុវវែងអរគុណវាត្រូវសួរស្ដីស្អាតដូចបងសួរស្ដីឲ្យមើលម្នាក់នោះនេះថននេះនេះថាស្អាតដូចបងសួរស្ដីមើលគេញ៉ៃតាមពិតតអត់ខឹងទេប៉ុន្តែចង់និយាយថាណាកើតមុននឹងស្អាតបែបគេមុនហីចង់និយាយគេស្អាតរាប់សិបឆ្នាំហើយកូនតឹមសួរស្ដីតឹមស្អាតឆ្នាំហ្នឹងឯងកុំមកថាកុំមកញ៉ៃ
ចឹងនិយាយចឹងបងប្អូនតើគ្នានៅពេលបងប្អូនពិបាកអីចឹងបងប្អូនចូលមើល live ខ្ញុំបានអត់អីខ្ញុំនឹងផុសវីដេអូបន្តបន្តទៅដើម្បីលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាព្រោះល្មមអាយុប៉ុណ្ណឹងល្មមនឹងអាចផ្ដល់ជាបទពិសោធន៍សម្រាប់បងប្អូនដែលមានបញ្ហាជីវិតនឹងក៏បានច្រើនដែរពីព្រោះខ្ញុំអាយុច្រើនហើយអញ្ចឹងបញ្ហាជីវិតខ្ញុំក៏មានច្រើនបទពិសោធន៍ជីវិតខ្ញុំក៏មានច្រើនគួរសមដែរមែនគ្រូជោគជ័យអីប៉ុន្តែខ្ញុំអាចចែកម្លែកបទពិសោធន៍ខ្ញុំផ្ទាល់ខ្លួនដើម្បីបងប្អូនបានអីទេខ្ញុំអត់ដឹងអីផងខ្ញុំកាញ់មុនយ៉ាប់ណាស់តែកុំបានមួយជីយងនោះហើយដល់មានបងប្អូនម៉ាណែអត់ដឹងថាគេមានបងប្អូនម៉ាណែផងចេះមកថាយគេបងប្អូនគេមាន9ណែស្លាប់អស់ម្នាក់នៅសំ8ហ្នឹងហើយស្លាប់អស់ម្នាក់នៅសំ8មាន9ណែមានខាត់សុខឹមខាត់ចម្រើនខាត់សរមខាត់សរ៉ែនខាត់សិវងខាត់យ៉ៃខាត់សេរីខាត់សុស្ដីខាត់ណាចា9ណែឥឡូវខាត់ស្លាប់ខាត់ចម្រើនអស់ម្នាក់នៅសល់8ណែនឹងហើយហើយតាមពិតទៅបងប្អូនមូឈីជួយបងប្អូនខ្ញុំឥឡូវរាល់ថ្ងៃនៅប្រសិទ្ធសង្ឃតាទាំងអស់គ្នាមើលអាផោះអាតាំងសុស្ដីអាយ៉ៃអារ៉េនអារំគឺនៅប្រសិទ្ធហើយបងប្អូនថ្លៃខ្ញុំទៀតអាលីនឹងហើយនៅប្រសិទ្ធហើយព្រោះពីនឹងអ្នកតែខ្លះនៅបំពេញមែនប៉ុន្តែខ្ញុំនិយាយថាក៏មិនដែលទៅខ្វល់ខ្វាយរឿងកដៅថ្ងៃអីណាណាដែរអ្នកខ្លះអូយលោកឯងស្មាតតូននិយាយត្រង់អត់មានប៉ះពាល់របស់បងប្អូនណាទេសុំតូសុំស្មាតតូបងប្អូនខ្ញុំឃើញបងប្អូនខ្លះខ្ញុំឃើញខ្ញុំឃើញគាត់ខ្លុំខ្ញុំឃើញឲ្យខ្ញុំហត់គាត់ថែរក្សាស្បែកគាត់ណាខ្លុំឡងជុតចុកជុតជុតនៅសំបងភ្នែកទៅឡងជុតឈុងឡងជាក់ជាក់អូយគាត់ធ្វើបានខ្ញុំទៅសារគាត់មែនតែខ្ញុំហត់ចំនួនខ្ញុំនិយាយមែនហត់ខ្លាំងហ่ะម៉ែខ្ញុំនឹកម៉ែណាស់ដល់ថ្នាក់យប់មិញដេកយល់សពឃើញម៉ែហើយខ្ញុំទៅសៀមរាបយីកូនហើយតាម៉ែទៅម៉ែប្រកាសហើយតាម៉ែទៅម៉ែប្រកាសហើយម៉ែប្រកាសថាអើបនភឿនយើងអឺមិនដែរទៅអត់នៅបសុតហ្នឹងទីក្រុងភ្នំពេញអូនចំអាមួយនេះវាអត់ស្គាល់មែនតានៅបសុតហ្នឹងទីក្រុងភ្នំពេញអូនខណ្ឌប្រែកភ្នៅខណ្ឌប្រែកភ្នៅអូនទីក្រុងភ្នំពេញតែខណ្ឌប្រែកភ្នៅតែវានៅរបៀបមានស្រែមានអីឡើយចឹងណាអូនចានៅប្រសិទ្ធហ្នឹងគឺនៅទីក្រុងភ្នំពេញយើងទេឥឡូវខ្លាចទៅជាទីក្រុងតែមុនខេត្តកណ្ដាលតែឥឡូវហ្នឹងគឺទីក្រុងភ្នំពេញហ្នឹងបើអញ្ចឹងបាននៅពេលដែលខ្ញុំនៅដល់ច្រើនចឹងទៅបាទខ្ញុំដឹងថាអូមុខខ្ញុំវាលក្ខណៈហ្នឹងណាលក្ខណៈមួយថាជួយឲ្យមុខយើងនឹងវាភ្លឺរលោងហើយយើងអត់សូវបញ្ហាទេស្អាតណាស់បងអរគុណច្រើនបងប្អូនដែលបានមើលខ្ញុំហើយចូលមើលខ្ញុំជួយ share ជួយ like ខ្ញុំមានអីទេជូនពរបងប្អូនសំណាងល្អសុខភាពល្អឥឡូវខ្ញុំត្រូវការងារព្រោះអីឥឡូវម៉ោង 7:00 ហើយខ្ញុំទៅរៀបចំខ្លួនដើម្បីធ្វើដំណើរទៅជួបភ្ញៀវចាពុកឯណាណាត់ភ្ញៀវតាមពិតខ្ញុំត្រូវទៅកពតតាចាខ្ញុំត្រូវទៅកពតទៅថត់ដីទៅពេលទៅខ្ញុំអត់បានទៅវិញដោយសារខ្ញុំហ្នឹងគឺខ្ញុំរវល់ជួបភ្ញៀវចារវល់ជួបភ្ញៀវតអត់បានទៅចាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាហើយជូនពរបងប្អូនសំណាងល្អសុខភាពល្អណាអរគុណច្រើនស្រឡាញ់បងប្អូនទាំងអស់គ្នាកំភ្លេចមួយឈីអរគុណច្រើនបាយបាយ